딱딱 차. 거이. 예, 알리간테, 알리간테. 세단. 마트미야야마바운. 차. 거이. 오케이, 따. 세단. 오이. 오케이, 따. 냠, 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 냠. 배암 거봐. 뭐, 삐빠이. 수스다이, 봉, 봉, 아, 니, 오, 호, 타, 니, 면, 비트, 오, 찰랭, 여, 뭐, 짤, 쭈, 봉, 봉, 투스나, 검, 산, 티, 타이. 하, 찰랭, 러, 봉, 타, 니, 다, 면, 치, 무, 타. Challenge sit down stand up okay អញ្ចឹង នៅពេល ដែល បង និយាយ ថា sit down ពួក យើង ត្រូវ អ្នក នាង អង្គុយ ចុះ ហើយ នៅពេល ដែល បង និយាយ ថា stand up ពួក យើង ត្រូវ អ្នក នាង ក្រោក ឈរ យល់ ទេ យល់ okay អញ្ចឹង សម្រាប់ អ្នក ដែល ចាញ់ មានន័យ ថា ធ្វើ ខុស ពី ពាក្យ ដែល បង និយាយ គឺ នឹង ត្រូវ ញ៉ាំ មួយ ទេ មួយ គ្រាប់ អញ្ចឹង មានន័យ ថា ខុស ម្ដង ញ៉ាំ មួយ ទេ មួយ គ្រាប់ okay okay បាទ អញ្ចឹង យល់ ហើយ ចាប់ ដើម Challenge ប៉ុន ប៉ុន ហ្នឹង ឲ្យ សម្រាប់ ខ្ញុំ មក 2 point មួយ ទេ មួយ ចាក់ នេះ ខ្ញុំ សុំ ឲ្យ ញ៉ាំ ទេ ឲ្យ អ្នក ក្រោយ ញ៉ាំ ចុះ ê cô út ăn lấy hả ôn hôm nay score sri chắc ha sri bong sri lên chà lan môn anh ấy chờ mưa chà lan nâng á bong ai pin nè anh ấy nó spay nó mong chấm lấy kiểu út khnien chăng á chấm ski từ chia đó lấy bong bong na lừa sky pro mà đại khăn chăng á nè út á có miệng với cháu ấy đây chờ mưa xong nè đừng để chia nè ơi អូហូយបងប្អូនអរគ្នាគឺថាម្នាក់ឌឺដងអ៊ុតអាំងពីសមត្ថភាពរៀងខ្លួនឥឡូវនេះខ្ញុំចង់ដឹងដល់ថាបេក្ខជនរូបណាដែលមានសមត្ថភាពអាចគេចផុតពីការញ៉ាំអន្តេបានឥឡូវនេះទៅទស្សនាបងប្អូនអូខេតតបានត្រៀមខ្លួនតា Are you ready អូខេតា Stand up នេះដឹក slow ហ្មង slow ហ្មង Sit down Stand up Sit down Stand up Sit downStand up. Sit down. เออถ่ายมาบ่หมดจัดมั้งถ่ายถ่ายเอา stand up ไปจิ sit down นะแกตา stand up sit down sit down เอ้ยอ่ะโยยติ๊กให้บ่าวๆรุมโยยจ้ะนะโอเคตา stand up sit down stand up sit down stand up stand upเอ้ยมุกปัญญาบ่าวๆมุกปัญญาให้มุกปัญญาตาๆๆ stand up เอ้ยยาๆ stand up เอ้ยยาๆๆ stand up sit down sit down stand up stand up sit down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 Stand up, sit down. Stand up, sit down. Stand up, sit down. Stand up, stand up. Ê, dạ, mốt vào nhà, mốt vào nhà, mốt vào nhà ấy đó. Ok, ta. Sit down. Stand up. Sit down. Sit down. Mốt vào nhà. Stand up. Sit down. Stand up. Sit down. Chào. Ngồi. Chào.អង្គុយ sit down មកញ៉ាចិត្តបានសម្រាប់ហើយបងប្អូនចិត្តបានសម្រាប់ហើយអីណាតោះឈរ stand up stand up ឈរ sit down អង្គុយឈរអាយ៉ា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 អរេទូអីញ៉ាំទេក្រោយគេក្រោយគេអមៀនទេអមៀនអរេអរេងាក់អីបងយោអូខេទៅមិនរួចទេរួចមិនដែរផ្អែមបាទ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 ផ្អែមអូខេតតទៀតស៊ីដានឈរអង្គុយឈរអង្គុយឈរ stand upSit down. Stand up. Sit down. Stand up. Stand up. Sit down. เอ๊ะคลั่งคลั่งบ่เกแม่นบ่าวๆคลั่งคลั่งบ่เกแม่นเนี่ยได้เกอวดแม่นอะไรแล้วต่อติดตาชอ
អង្គុយឈរអង្គុយអើយអង្គុយអូខេតាតានេះតាស្ទែនអាប់គេខ្លាចដល់មិនគេតាស៊ីដាន stand up sit down stand up sit down stand up sit down stand up stand up តាតាតា sit down stand up stand up sit down โอเคតា stand up stand up sit down stand up sit down អង្គុយយាយទូអាយតាតាតាអមអូហូឆ្ងាញ់មែនតើចាំមកអូបាយតែកាំងមួយហ្នឹងអូឈ្នះហ្នឹងអូកាប់អូខេតាតទៀតតាត្រៀមស៊ីដាននេះអាចដែរដែរចូលហ៊ានអង់លេតអូនចូលហ៊ានតតែហ៊ានច្រឡំតាអង្គុយចុះញៀបឈើញៀបឈើនេះមុខបញ្ញាទៀតហើយមុខបញ្ញាណាស៊ីដានStand up. Sit down. Stand up. Sit down. Stand up. Chờ. Ngồi. Ê, à lươn tí, à lươn tí. Sit down. Ôi, sao mà បានសម្រាប់យាយបងប្អូនបានសម្រាប់យាយឥឡូវនេះឃើញថាកូនគោជាប់អន្ទាក់ខ្លា2រូបអស់2ក្បាលគេតោះញ៉ាំតោះញ៉ាំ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 អន់អន់អូតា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 បាយទៅកាមេរ៉ាតោះញ៉ាំ1 2 3អូអូហូជួយដល់ឡើយអូយបាយទៅកាមេរ៉ាហើយលេងចាញ់មិននឹងច្បាច់យំលេងចាញ់មិននឹងច្បាច់យំអ្ហ៎បាត់កាមេរ៉ាចាញ់យំយកចាញ់អូអូខេអូខេខ្ជាក់ចាញ់ណាខ្ជាក់ចាញ់តា Sit down stand up stand up sit down ងើចងើឈើ stand upអត់ទេហើយពីអ្នកនេះគូព្រេងពីមកពេតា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 អូហូយបីក្របហើយមានក្របហេងបីហើយបីក្របហើយពេមានក្របហើយ2 2 2អត់មានក្រប1អូខេតា1 2 3 1 2 3 1 2 3អមកាញ់ដល់ហើយអូយកាញ់ដល់ហើយលោកអើយញញឹមហាមយំអូអាយ៉ាអាយ៉ាមិនយំអញ្ចឹងពេបអូខេតាតាទៀតយើងតាទៀតតាចាក់ចាញ់ Sit down Go ចុះងឹបឈើ Stand up ទៀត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 អើយកែងដើរជាមួយអូសាច់កម្មហ្មងបងប្អូនសាច់កម្មខ្ញុំខ្លាំងគេ4គ្រាប់ហើយមិនគ្រាប់ហើយ4អូខេតា1 2 3បាទកាមេរ៉ា1 2 3អើជាតិជាតិម៉ែជាតិអើជាតិដូនតាជាតិទៅនេះអូយ៉ាងហ្នឹងអូនចាញ់កូនឯងបងប្អូនចាញ់កូនអូខេតាតទៀតយើង Let's go ត្រៀម Sit downអង្គុយងើបឈើ Sit down Stand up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  គេចុះ Sit down យ៉ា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 មិនញយដល់តែញយបន្តិចឲ្យខ្លួនចុះ Stand up Sit down Stand up Stand up Stand up
Nghiệp sao? Sit down. Dưới đây, chàng. Ở đây là dưới, là slow. Ta, bài tới camera, nhắm bài tới camera nè. Mà môi đi, bay. Bạn mất rồi gió. Bài tới camera. Ta chỉ cần nhắm bông ôn. Nhắm bông ôn. Ok, ta tiện. Ta. Mất nhắn. Mất mùi. Ok, ta tiện, tiện. Stand up. Sit down. Stand up. Sit down. Ok, ta. Sit down. Ơi. Ok, ta. Nhằm. Phèm khó bay. Mùi, phi bay. Ô hồi mà bỏ đọc đi à lời ní. Vì tao chẳng lẽ bỏ dương cái đó ti mà chọp hơi dương rô nè. Đại chanh hơi nhằm mà tê chanh cái cứ ly hê. Nú on. Ok, chứ mà xin chị bông bông chút chết video chẳng lẽ sao sao. Sbai, gặp lại, gặp lại, chút subscribe cái đồ chí chút like page. Đã xin phần thằng ốc nè, đồng bây tụi bán video thằng bán mân kê. Ok, bye bye, see you guys. Hả là.